ស្សនិកជនជាទីមេត្រីពិធីបុណ្យចូលឆ្នាំប្រពៃណីជាខ្មែរកាន់តែខិតជិតមកដល់ហើយយើងឃើញថាបណ្ដាក្រុមហ៊ុននៅក្នុងវិស័យឯកជននានាបានបង្កើតនៅព្រឹត្តិការណ៍ផ្សេងផ្សេងជាច្រើនហើយក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡាឯនោះវិញគឺបានបើកយុទ្ធនាការចែករំលែកអំពើល្អនៅក្នុងឆ្នាំថ្មីរបស់ខ្លួនថ្ងៃប្រវត្តិទី28ខែមីនាឆ្នាំ2019នេះក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡានិងអ្នកគាំទ្រ Facebook ជាច្រើនបានរួមគ្នាបើកយុទ្ធនាការចែករំលែកអំពើល្អនៅក្នុងឆ្នាំថ្មីប្រពៃណីជាខ្មែរដែលនឹងឈានមកដល់នាថ្ងៃ14ខែមេសាខាងមុខនេះតាមរយៈមតិរបស់អ្នកគាំទ្រនៅលើទំព័រ Facebook កូកាកូឡាក្រុមការងារបានជ្រើសរើសយកបំណងប្រាថ្នាចំនួន7ដើម្បីធ្វើបំណងប្រាថ្នាទាំងនេះក្លាយជាការពិតដែលរួមមានការបើកយុទ្ធនាការឬសម្រាមការបរិច្ចាគធុងបែងចែកសម្រាមការចូលសួរសុខទុក្ខបុគ្គលិកសមាជិកក្រុមកម្មវិធីដាំដើមឈើការបរិច្ចាគទៅសាលារៀនព្រមទាំងការចូលសួរសុខទុក្ខអ្នករត់ស៊ីក្លូជាដើមនៅក្នុងយុទ្ធនាការនេះមានការចូលរួមពីក្រុមចម្រៀង Small World Small Band សម្រាប់ជួយឲ្យមតិរបស់អ្នកគាំទ្រក្លាយជាការពិតដែលពួកគេនឹងចុះតាមសហគមន៍និងតាមទីតាំងដែលត្រូវបានស្នើឡើងដោយខាងក្រោមទី1ហេងបុផាដាក់តង់ប្រមូលសម្រាប់នៅផ្សារកណ្ដាលនឹងធ្វើឡើងនៅថ្ងៃ29មីនាចាប់ពីម៉ោង8ព្រឹកជាឧត្តមប្រមូលសម្រាប់នៅតំបន់លូបឹងសឡាងនឹងធ្វើឡើងនៅថ្ងៃ30មីនាម៉ោង7ព្រឹកមិត្តបាសុគ្រោះគឺប្រមូលសម្រាប់នៅតាមមាត់ទន្លេចតុមុខនឹងធ្វើឡើងនៅថ្ងៃ30មីនាចាប់ពីម៉ោង10ព្រឹកវុទ្ធាដូរនិកបាទដាំកូនឈើនៅសាលាមធ្យមវិចិត្រសិល្បៈនឹងធ្វើឡើងនៅថ្ងៃ30មីនាចាប់ពីម៉ោង2រសៀលរទ្ធីកូលីកាសួរសុខទុក្ខនឹងលើកទឹកចិត្តដល់អ្នករត់ស៊ីក្លូនឹងធ្វើឡើងថ្ងៃ31ចាប់ពីម៉ោង8ព្រឹកខេបស៊ីអាស្ពេកចូលសួរសុខទុក្ខនឹងលើកទឹកចិត្តដល់បុគ្គលិកប្រមូលសំរាមនឹងធ្វើឡើងនៅថ្ងៃ31មីនាចាប់ពីម៉ោង8ព្រឹកវណ្ណាទឿនបំពែកកងហាបន្ថែមនៅវិទ្យាល័យបឹងប្រៃនឹងធ្វើឡើងនៅថ្ងៃទី2ខែមេសាចាប់ពីម៉ោង8ព្រឹកការបើកយុទ្ធនាការថ្ងៃនេះស្ដែងឲ្យឃើញយ៉ាងច្បាស់នៅចាក់ខោវិស័យរួមគ្នារវាងកូកាកូឡាជាមួយនឹងអតិថិជននិងអ្នកប្រើប្រាស់ដើម្បីឈ្មោះទៅរកការអភិវឌ្ឍសហគមន៍ប្រកបដោយនិរន្តរភាពនិងបង្កើនគុណតម្លៃនៃការងារសប្បុរសក្នុងនាមជាក្រុមហ៊ុនផលិតភេសជ្ជៈគ្មានជាស្រវឹងជាមុខគេនៅកម្ពុជានិងបានអត់ឡោមយ៉ាងមឹងម៉ាត់ទាំងតាមស្តង់ដារជាតិអន្តរជាតិពិតជាមានមោទនភាពយ៉ាងខ្លាំងដែលបានចូលរួមធ្វើជាក្រុមហ៊ុនគំរូនៅក្នុងការចែករំលែកអំពើល្អក្នុងសហគមន៍ចូលរួមចែករំលែកអំពើល្អទាំងអស់គ្នាដើម្បីកម្ពុជាកាន់តែរីកចម្រើនក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡាជាក្រុមហ៊ុនភេសជ្ជៈគ្មានជាស្រវឹងជាមុខគេនៅកម្ពុជាហើយក៏ជាក្រុមហ៊ុនបុត្រសម្ព័ន្ធ 100% របស់ក្រុមហ៊ុន Bottling Investment Groupអាកាតា BIG ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធ 100% របស់ក្រុមហ៊ុន Coca-Cola CBC មានមោទនភាពក្នុងនាមជាអ្នកផលិតគ្រប់គ្រងនិងអ្នកចែកចាយទទួលបានសិទ្ធិផ្ដាច់មុខរបស់ក្រុមហ៊ុន Coca-Cola និងសម្រាប់ផលិតផលក្រុមហ៊ុន Monster Energy Company នៅក្នុងប្រទេសកម្ពុជាដែលមានទីតាំងនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគ្របដណ្ដប់លើផ្ទៃដី12ហិកតាកន្លះឲ្យមានទំហំធំជាងទីតាំងចាស់រហូតទៅដល់10ដងជារោងចក្រថ្មីបំផុតរបស់ Coca-Cola នៅតំបន់អាស៊ីដែលបានជួយបង្កើនសមត្ថភាពផលិតរបស់ក្រុមហ៊ុនបានច្រើនដើម្បីបំពេញតម្រូវការអតិថិជននិងការប្រើប្រាស់នៅក្នុងស្រុកនាពេលបច្ចុប្បន្ននិងទៅអនាគត។